សម្ដេចធិបតីផ្ដល់រង្វាន់ភេសជ្ជៈ 6,000 កេនិងថវិកាសរុប 1,200 លានរៀលដល់ខេត្តទាំង6ដែលគ្មានគ្រោះថ្នាក់ចរាចរណ៍កាលពីចូលឆ្នាំថ្មីប្រិមត្តទូរទស្សនជនខេត្តចំនួន6នឹងទទួលបានរង្វាន់ពីសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាក្រោយអត្រាគ្រោះថ្នាក់ចរាចរណ៍មាន0ករណីនេះបញ្ជាក់ទៅតាមការលើកឡើងនៅក្នុងកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីនៅថ្ងៃទី26ខែមេសាឆ្នាំ2024នេះនៅវិមានសន្តិភាពខេត្តទាំង6នោះរួមមានខេត្តត្បូងឃ្មុំព្រៃវែងកោះកុងប៉ៃលិនកំពង់ឆ្នាំងនិងខេត្តមណ្ឌលគិរីតាមខេត្តនីមួយៗនឹងទទួលបានរង្វាន់ចំនួន3ធំធំរួមមាន1លិខិតសរសើរ1ដែលនឹងមកទទួលផ្ទាល់ពីសម្ដេចធិបតីនាយករដ្ឋមន្ត្រី2ថវិកាចំនួន200លានរៀលនិង3ភេសជ្ជៈចំនួន1000កេកាដូលើកទឹកចិត្តនេះគឺដូចតាមការប្រកាសកន្លងទៅរបស់សម្ដេចធិបតីក្នុងការប្រគល់រង្វាន់ជូនរាជធានីខេត្តណាដែលគ្មានគ្រោះថ្នាក់ចរាចរណ៍នាឱកាសបុណ្យចូលឆ្នាំប្រពៃនៃជាតិខ្មែរក្នុងគោលបំណងសំខាន់នោះគឺមិនចង់ឃើញមានគ្រោះថ្នាក់ចរាចរណ៍និងជំរុញការប្រុងប្រយ័ត្នព្រមទាំងគោរពច្បាប់ចរាចរណ៍ជាពិសេសការចូលរួមចំណែកពីបងប្អូនអ៊ំពូមីងយាយតាដែលជាអ្នកបើកបរគ្រប់ប្រភេទដើម្បីឲ្យគ្រប់ការធ្វើដំណើរប្រកបដោយសុវត្ថិភាពអាចទទួលបានការជួបជុំក្រុមគ្រួសារគ្រប់ទីកន្លែងនៅទូទាំងប្រទេសគូរំលឹកផងដែរថាក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិរយៈពេល4ថ្ងៃចាប់ពីថ្ងៃទី13ដល់ថ្ងៃទី16ខែមេសាឆ្នាំ2024មានមនុស្សសរុបចំនួន37នាក់បានស្លាប់និង88នាក់បានរងរបួសដោយសារករណីគ្រោះថ្នាក់ចរាចរណ៍សរុបចំនួន64ករណីនៅទូទាំងប្រទេសបុណ្យចូលឆ្នាំទាំង4ថ្ងៃនោះប្រជាពលរដ្ឋខ្មែរនិងភ្ញៀវទេសចរបរទេសចំនួន 21.70 លាននាក់បានដើរលេងកំសាន្តតាមខេត្តនានាក្នុងនោះមានរាជធានីខេត្តដែលទទួលបានទេសចរច្រើនជាងគេរួមមានខេត្តកំពង់ចាមព្រៃវែងកំពង់ស្ពឺបាត់ដំបងនិងខេត្តកំពតចំពោះសភាពការសន្តិសុខសណ្តាប់ធ្នាប់សុវត្ថិភាពការគ្រប់គ្រងចរន្តភ្ញៀវនិងការគ្រប់គ្រងគុណភាពនិងតម្លៃសេវាទេសចរនានាមានភាពល្អប្រសើរច្រើនទោះបីមានបញ្ហាចោតឡើងតិចតួចក៏ពិតមែន